តាជាយមិបាលតូចធំជំនុំញាតខាងកូនប្រុសជំនុំញាតខាងកូនស្រីទាំងអស់ជាទីគោរពដ៏ពងពោះក្នុងកិច្ចពិធីមង្គលតាមលំដាប់លំដោយរបៀបរៈគេធ្វើនៅពេលរំឡងអត្រាតឯណោះពេលនោះសัตว์នៅក្នុងដំណេកសេកនៅក្នុងសំបុកកុកនៅលើត្រនំខ្មុំនៅលើបង្កងលោកមិបាតូចធំប្អូនបងមួយចំនួននោះក៏បានផ្ទុំលងលក់សម្រាកសម្រានលងលក់នឹងមួយស្កប់មួយស្កល់ទៅហើយបានប្រពៃកិច្ចពិធីកាត់ខាន់សាលានេះរហូតដល់ម៉ោង4ទៀបភ្លឺទៅបញ្ចប់លោកបញ្ចប់ពិធីកាត់ខាន់សាលាហើយអាចារ្យអ្នកកាន់ពលានឹងក៏យកកូនកំឡោះរួមជាមួយនឹងអ្នកកំដរទៅរោងការស្លាសំពះយកពលាមានន័យថាធ្វើពិធីយកពលាឲ្យកូនកំឡោះនឹងព្រឹកព្រៀងស្វាងច្បាស់ប្រសូរិយាកាលណាបានពលាឲ្យកូនកំឡោះហើយលោកអាចារ្យក៏ឲ្យវៃឈ្មោះគោះស្គរបន្តឲ្យលឺសោះសាយដល់ញាតិមិត្តបងប្អូនថាពលាកូនកំឡោះបានហើយទើបរៀបចំកិច្ចពិធីសំពះផ្ទឹមរួមគ្នាចងដៃនឹងពេលព្រឹកនឹងតែម្ដងចឹងបានលើងយើងឮបទចម្រៀងបុរាណថាអនហើយស្រីអនរំបើកវាំងននសុំអនចាញ់ទឹមពលាស្រីបាននីពេលព្រឹកព្រលឹមចងដៃសំពះទឹមពេលព្រឹកនោះតែម្ដងតែបច្ចុប្បន្ននេះកម្មវិធីយើងនៅសល់តែមួយយប់គម្រប់2ថ្ងៃពេលវេលាខ្លីដូច្នេះទើបកម្មវិធីកាត់ខាន់ស្លានេះត្រូវបានលើកមករៀបចំនៅពេលល្ងាចនោះតែម្ដងសូមលោកមិបាលោកបានជ្រាបទៀតណាតតនេះដោយសហការីកិច្ចពិធីមង្គលសំអាងការបារឌីលោកបានត្រៀមក្រាលកំរាលព្រេព្រំ3ថ្នាក់ដ៏មានសិរីសុស្ដីហើយហៅថាកំរាលប្រាក់ទី2ល្អអណៈហៅកំរាលមាសចំណែកទី3ពលឺចែងចាំងអភិរិយស្មីរំលេចហៅថាកំរាលពេជ្រតតនេះខ្ញុំបាទអនុញ្ញាតគ្រប់អញ្ជើញតន្ត្រីប្រពៃណីប្រគំបទច្រងសងរកលោកណែមានផពវាសនាពងពោះកតយុសអដងអដំឡើងគង់លើកំរាលជ័យ3ថ្នាក់ជម្រាបជូនទៅលោកមេដាបេដាទាំង4ពេលលើតន្ត្រីប្រពៃណីច្រៀងដល់ពាក្យថាប្រាក់លោកខិតចូលមកខាងមុខបន្តិចទៅណាដល់ពាក្យថាមាសមកខាងមុខបន្តិចដល់ពាក្យថាពេជ្រលោកមកដល់ជួរខាងមុខនឹងស្មើគ្នាតែម្ដងទាំង4គ្រប់អញ្ជើញគ្រប់ភ្លេងព្រះព្រំជាងចំអមម្ចាស់ថ្លៃលោកអើយស្រណោះព្រះព្រំអជាងចំអើយអនណាអ្នកមហាអ្នកមហារៀបសំម្ចាំងថ្លៃលោកាយ៉ាល្អប្រប្រៃគ្រប់អញ្ជើញមេត្តាបៃតាទាំងប្រុសស្រីឡើងលើកំរាលថ្មីឲ្យពេញអពឹងស្នាហាអេកំរាលទី1អោម្ចាស់ថ្លៃលោកាយគឺកំរាលប្រាក់ណែកំរាលទី2អើយភ្លឺផ្លែកអណ្ណង្គម
ិចាំងថ្លៃលោកអើយគឺកំរាលមាសកំរាលទី3ភ្លឺផ្លេកអភិសូមជម្រាបបញ្ជាក់គឺកំរាលពេជ្រសម្រាប់អញ្ជើញលោកឡើងគង់ឲ្យសំស័ងយោងើសំលេងឈ្មោះកោះបន្លឺត្រោព្រមទាំងចម្រៀងជ្រៀងអន្ទងសងរកលោកដែលមានផពវាសនាពងពុះដើម្បីឡើងគង់លើកំរាលជ័យដ៏មានសិរីសុស្ដីបីថ្នាក់ឃើញថាលោកដែលមានផពមានវាសនាដ៏ពងពុះអដងអដំថ្លៃថ្លានោះពុំមែនជាអ្នកដតីយណាក្រៅអំពីលោកមិបាធំនោះឡើយឥឡូវលោកបានឡើងគង់លើកំរាលជ័យដ៏មានសិរីសុស្ដីហើយសូមជម្រាបសួរអំពូមីងញាតិសន្តានមិបាតូចធំជំនុំញាតិទាំងសងខាងអញ្ជើញលោកមើលទៅមិបាធំលោកគង់នៅលើកំរាលជ័យបីថ្នាក់ហ្នឹងស័កសមនឹងកិត្តិយសរបស់លោកទេទេណាសមនៅអំពូមីងខាងនោះណាសមហើយបាទសមល្អប្រពៃណាស់សូមសិរីសុស្ដីកើតមានដល់លោកមិបាឥឡូវនេះលោកមិបាឡើងគង់លើកំរាលជ័យដ៏មានយសដ៏មានសិរីហើយនៅឡើយពុំទាន់ឃើញវត្តមានកូនប្រុសកូនស្រីចេញមកបដិការៈដើម្បីបាំងឆ័ត្រតបគុណលោកឪពុកនិងអ្នកម្ដាយនៅឡើយកូនហើយកូនប្រុងព្រាបប្រាននៅខាងក្នុងពេលដែលកូនឮបត់ស្រីសត្រឡងចេញពីក្នុងបាំងឆ័ត្រជូនម្ដាយប្រគំចប់កាលណាឈ្មោះគោះលើកទី1លោកស្រីដឹកដៃកូនកំឡោះមមុនឈ្មោះគោះលើកទី2លោកដាក់ដៃកូនក្រមុំមកជាខាងក្រោយតន្ត្រីប្រពៃណីប្រគំបទស្រីសត្រឡងចេញពីក្នុងបាំងឆ័ត្រជូនម្ដាយដល់នេះមកនេះមកដល់ខាងនេះបាទថាបាយតាកូនកន្លោះតិចចូលចឹងដល់ក៏កន្លោះលើកដៃសពះអរគុណចាប់ដៃគួយសិនមកអ៊ំគេសុំថតមកក៏កន្លោះលើកដៃសពះឡើងគាត់ទៅចាប់សសបដៃគួយដៃពីរមកបាទឲ្យពោជ័យគួយផងបាទអរគុណបាទសុំជើញបន្តទៀតចុះបាទសុំអត់មានអ្នកដឹកដៃមួយទៀតចឹងមកអ៊ំគួយតនឹងបាទខាងក្រោយហ្នឹងទៅបាទក៏កន្លោះគួយតនឹងសុំឈ្មោះទៀតបាទ
ទាំងពីរមើលទៅមុខទៅចេញមើលទៅមុខបងប្អូនគ្នាថតមកប៉ុស្តិ៍ដំណើរការពិធីណាបាទបាទអរគុណណាស់ឥឡូវក្មួយប្រុសស្រីទាំងពីរកូនបានមកដល់ហើយទាំងពីរអ្នកកំពុងតែកាន់ឆ័ត្រដងភ្លុកហើយបាំងជូនលោកឪពុកនិងអ្នកម្ដាយសូមអ្នកទាំងពីរសម្ភីស្មារតីបន្តិចណាហើយស្ដាប់អត្តន័យបទម្លប់ដងដូចតទៅចេញម្លប់ដងគោស្ដាប់អត្ថន័យបទម្លប់ដងអំបញ្ញមិញបាននិយាយរៀបរាប់ពិពណ៌នាអំពីគុណរបស់មេត្តាបិតាដែលប្រដូចទៅនឹងម្លប់ដងគឺសំដៅទៅលើបេះដងរបស់មេត្តាបិតាដែលមានព្រមវិហារធម៌4គឺមេត្តាករុណាមុទិតានិងឧបេក្ខាថាតើមកប៉ាស្រឡាញ់កូនប៉ុណ្ណាអនុគ្រោះកូនប៉ុណ្ណាហើយហ៊ានលះបង់ដើម្បីកូនមានចម្រើមានទំហំធំប៉ុណ្ណានោះហេតុដូច្នេះយើងមិនអាចយកអ្វីដែលជារបស់ខាងក្រៅយកទៅវោះស្ទង់ទៅនឹងចម្រើទឹកចិត្តដែលមកប៉ាស្រឡាញ់កូនក៏មិនអាចយកមកប្រៀបផ្ទឹមនឹងគុណរបស់មេត្តាបិតានេះបានឡើយធំធេងអនន្តគុណឬហៅថាអបមាណគុណមិនអាចគណនីរៀបរាប់ថាមានប៉ុណ្ណេះប៉ុណ្ណោះនោះបានឡើយម្លប់ព្រៃប្រក្សាផ្ដល់នៅសេចក្ដីសុខម្លប់ម្ដាយឪពុកត្រជាអស្ចារត្រជាក្រៃលែងជាងម្លប់ព្រៃប្រក្សាគ្មានម្លប់ឯណាប្រដូចបានតទៅនេះខ្ញុំបាទសូមលើកហាត់ប្រតិបត្តិស្នើការលោកមេបាត្បិតពិធីកាត់ខណ្ឌស្លានេះតាមលំអានប្រពៃណីដូនតាលោកបានចាចងក្រងទុកមកមាន4ថ្នាក់ទី1ឈ្មោះថារាជស័កទី2ឧត្តមស័កទី3សាធារណស័កឬបូរាណស័កទី4ឈ្មោះថាផបស័កតែដែលឃើញលោកមិបាលោកមានផ្ទះធំតនំលោកពស់កិត្តិយសលោកឧត្តមឧត្តមសំណាស់ល្អណាស់ប្រពៃណាស់ដើម្បីបំពេញលក្ខបំពេញសេរីជូនកូនស្រីលោកមិបា
កញ្ញាធីតាសែមរដ្ឋានិងបំពេញយសជូនដល់លោកសម័យផ្នែកខាងកូនកំឡោះផងនោះខ្ញុំគិតថាលោកវិបាលលោកគួរទទួលបាននៅសក្ត្រឧត្តមហៅថាឧត្តមស័កដើម្បីបំពេញលក្ខបំពេញសេរីនិងបំពេញយសដល់ផ្នែកខាងកូនកំឡោះផងតែខ្ញុំពំហ៊ានអាកាត់ដោយខ្វះការឯកភាពអំពីលោកមេបានោះទេជម្រាបជូនលោកមេបាមេដាបេដាផ្នែកខាងកូនស្រីនិងមេដាបេដាផ្នែកខាងកូនប្រុសបងប្អូនទាំងអស់ទាំងការកាត់ខាន់ស្លាបំពេញលក្ខបំពេញសេរីជូនកូនស្រីរបស់លោកមេបានាមកញ្ញាធីតាសែមរដ្ឋាបំពេញយសដល់កូនកំឡោះជាខេវីនក្នុងថ្នាក់ឧត្តមនឹងលោកយល់ព្រមឯកភាពគ្នាទេទៀតណាម៉ាក់ប៉ាបាទម៉ាក់ប៉ាយល់ព្រមទទួលឯកភាពគ្នាណាបាទបំពេញលក្ខបំពេញសេរីបំពេញព្រលឹងដល់កូនស្រីថ្នាក់ឧត្តមនឹងពងពស់ណាលោកស្រីម្ដាយខាងនោះម៉ាក់ប៉ាបាទព្រមឯទាំងអស់គ្នាណាសូមទះដៃអបអរសាទរបាទទាំងអស់គ្នាអត់អីទេលោកអាចបត់អាចបែនអាចអីធ្វើម៉េចឲ្យស្រួលណាបាទប៉ាបាទពាក្យថាស្រួលអិរិយាបត់ហ្នឹងស្រួលមកពីពាក្យថាស្រួលបាទធ្វើម៉េចឲ្យស្រួលត្រឡប់ទៅខាងនេះទៅនោះតាមការគួរអរគុណណាតទៅនេះជាកិច្ចស្នើការដល់កូនប្រុសខេវីនកញ្ញាធីតារដ្ឋាកូនចង់ស្មារតីខ្ញុំអនុញ្ញាតអញ្ជើញលោកបណ្ឌិតសុកអញ្ជើញមកគិតចិត្តជាមួយនឹងកូនប្រុសស្រីជ្រៀងរៀបរាប់តាមរយៈបទបណ្ដាំខាន់ស្លាឲ្យកូនប្រុសស្រីលោកបានសម្ដាប់ដូចតទៅទៀតសូមអញ្ជើញជាឧត្តមអស័កអញ្ជើញមកនេះតិចបាទI'm sorry.
នំឡៃកូនស្រីកូនអើយតាមពូជអវងសាកូនអើយកូនបណ្ដាយកាត់ខណ្ឌស្លាកូនអើយសំតាមឧត្តមមសាងេកូនស្រីម្ដាយអើយមិនដឹងចិត្តប្តី
ៃកូនយ៉ាងណាខាន់ស្លាដែលយយខ្លីខ្លីជូនលោកមេបានៅពេលនេះមានជោគមានជ័យសេរីមង្គលសុខសប្បាយមែនអងបើមែនបានអីបន្តជ័យយោសុខថាលាភោសូមអរគុណគ្រូសាបណ្ឌិតសុខអ្នកចម្រើនអរគុណណាស់បានច្រៀងរៀបរាប់ឃ្លាយ៉ាងច្បាស់ច្បាស់អំពីដំណើរជីវិតរបស់កូនប្រុសស្រីដែលជ្រកក្រោមម្លប់ដល់ត្រជាក់ត្រជុំរបស់មាតាបិតាអញ្ជើញទៅសម្រួលអរិយាបថតាមការគួរចោះបាទសូមអរគុណសូមក្មួយទាំងពីរបិទឆាត់បញ្ចោះឲ្យដាក់ទៅខាងក្រោយបាទដាក់ខ្នើយទៅក្រោយផងណាក្មួយទាំងពីរបាទជើញលោកស្រីដែលជាភរិយាហ្នឹងបែរមុខទៅស្វាមីរបស់លោករៀងខ្លួនបាទស្វាមីបែរទៅភរិយាបែរទៅស្វាមីបាទលោកប៉ាយើងវេទកៈចូលក្នុងតិចមុខចេញទៅក្រៅតិចចឹងបាទបាទហ្នឹងហើយស្អាតកូនទាំងពីរលើកដៃសំពះឡើងនេះជាព្រះរបស់កូនដែលជាទូតទៅកូនហៅធម្មហៅប៉ាគ្រូសាខ្លះហៅម៉ែហៅឪពុកម៉ែជាក់ស្ដែងតាមទម្លាប់គ្រូសានេះមួយនេះមួយតែដោយឡែកព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យឈ្មោះមាតាបិតាមកប៉ារបស់កូននឹង4ចំណុចផ្សេងទៀតណាសំកូនចងចាំខ្ញុំរាប់ដោយខ្លីខ្លីយោយោជូនកូនសំដាប់មាតាបិតាឈ្មោះថាជាគ្រូដើមរបស់កូននេះទី1បង្រៀនកូនឲ្យចេះអង្គុយបង្រៀនកូនឲ្យចេះឈរឲ្យចេះរត់ឲ្យចេះស្លៀកពាក់ឲ្យចេះងូតទឹកឲ្យចេះហូបចុកហើយបង្រៀនកូនឲ្យចេះនិយាយស្ដីហៅម៉ាក់ហៅប៉ាហៅតាហៅយាយហៅអ៊ំពូមីងជាដើមហើយឲ្យកូនចេះប្រើពាក្យសម្ដីប្រកបដោយសីលធម៌សីលធម៌ល្អប្រពៃទៀតផងបង្រៀនកូនមុនគ្រូណានៃទាំងអស់ហេតុដូច្នេះហើយទើបមាតាបិតាឈ្មោះថាជាអាចារ្យដើមឬជាគ្រូដើមរបស់កូនចំណុចទី1ណាកូនណាទី2មាតាបិតាឈ្មោះថាជាទ
េវតាដើមពពតេវីមានន័យថាមបាថែរសាកូនមុនទេវតាណាណីទាំងអស់ទោះបីយប់ទោះបីថ្ងៃទីកន្លែងណាក៏ដោយមបាគឺតែងតែចិត្តនឹងដិតជាប់ជាមួយនឹងកូនគ្រប់កាលវេលាទាំងអស់យប់ប្រឡប់កណ្ដាលអត្រៀតទោះបីមបាកំពុងលងលក់ក្នុងដំណេកយ៉ាងណាតែបើកូនមិនស្រួលកូនយំងាឡើងមបាក៏ស្ទុះស្ទាមកអបក្រសោបកូនផ្លូវម្ដាយធ្វើជាពូកដៃម្ដាយសណ្ដោកដាក់ឯកូនកោយកូនបានបន្តបង់ម៉ូតវិមុខអួតចង្អោដាក់លើដៃលើផ្លូវលោកឪពុកអ្នកម្ដាយយ៉ាងណាតែលោកពំចេះចិនច្អន់ឬពើមរអាមនឹងកូនឡើយថែរសាកូនគ្រប់កាលវេលាទាំងអស់ហើយគ្រប់ពេលអត់មានចន្លោះពេលណាឡើយចឹងហើយបានជាប្រពុតឲ្យឈ្មោះមេត្តាបិតាថាជាទេវតាដើមរបស់កូនណានេះទី2ចំណុចទី2គឺទេវតាដើមទី3មេត្តាបិតាឈ្មោះថាជាព្រះព្រំរបស់កូនព្រំដែលមានមុខ4ពិតប្រកបគឺមកប៉ារបស់កូននឹងហើយទី1គឺមេត្តាទី2ករុណាទី3មុទិតាទី4ឧបេក្ខាស្ថិតនៅក្នុងសន្តានហឫទ័យស្ថិតនៅក្នុងបេះដូងរបស់មកប៉ាគឺមានធម៌4យ៉ាងនេះស្រោចស្រពតណ្ដប់លកូនប្រុសកូនស្រីមេត្តាបិតាមានព្រំវិហារធម៌ដូច្នេះហើយទើបឈ្មោះមេត្តាបិតាទី3ថាព្រះព្រំត្រនំសុខសានរបស់កូនណាទី3ទី4មេត្តាបិតាឈ្មោះថាជាព្រះអរហន្តឬអាហុណយៈបុគ្គលជាស្រែបន់របស់កូនកាលណាតែកូនគោរពកូនប្រតិបត្តិមេត្តាបិតាបានល្អកូននឹងមានជ័យជំនះទៅទីកន្លែងណាមិនចេះចាលចាញ់អ្នកណាឡើយគេថាកូនមានកតញ្ញូទៅណាមកណីមិនចេះសយុទ្ធឡើយតែងតែឈ្នះគេគ្រប់ទីកន្លែងព្រះនឹងតាមថែរក្សាទេវតានឹងតាមចម្រុងចម្រើនអញ្ចឹងមេដាបិតាឈ្មោះថាជាអាហុណយៈបុគ្គលជាព្រះអរហន្តរបស់កូននេះឈ្មោះ4យ៉ាងដែលប្រពុតឲ្យដល់មេដាបិតាទៅតាមទិដ្ឋភាពតតភាពជាក់ស្ដែងដែលមកប៉ាចិញ្ចឹមបីបាច់ថែរក្សាកូនតាំងពីកូននៅក្នុងផ្ទៃរហូតមកដល់ពេលនេះនឹងតទៅថ្ងៃខាងមុខលើកូនទាំងពីរបងអូនកាយលើកដៃសំពះហើយកូនសូត្រថាតាមខ្ញុំដើម្បីឲ្យមកប៉ាបានឮដើម្បីសុំខមាទោសលោកអ្នកមានគុណណាបាទឲ្យគាត់បានឮដំណមថាឲ្យបានឮដល់គាត់ទាំងពីរអូនតិចមកទាំងពីរអ្នកបាទកូនសូមអូនកាយថ្វាយវន្ទាក្រាបបង្គំស្មាលាក្រាបបង្គំស្មាលាតោះសេងសេងតោះសេងសេងក្រែងកូនខុសហើយក្រែងកូនខុសហើយតាំងពីក្មេងតាំងពីក្មេងកាយចាត់វងវែងកាយចាប់វងវែងនិងវាចានិងវាចាសំដីធ្ងន់ស្រាលសំដីធ្ងន់ស្រាលពុំបានដឹងពុំបានដឹងតបតមត់រឹងតបតមត់រឹងពោលស្ដីថាពោលស្ដីថាកូនខុសច្រើនណាស់កូនខុសច្រើនណាស់និងមេត្តានិងមេត្តាបិតាផងណាបិតាផងសូមលោកអភ័យសូមលោកអភ័យកូនលើកហាត់បដិញ្ញាកូនលើកហាត់បដិញ្ញា
ប្រតិបត្តិមេត្តាប្រតិបត្តិមេត្តាបិតាគុណធ្ងន់បិតាគុណធ្ងន់សូមមេត្តាបិតាសូមមេត្តាបិតាមេត្តាសន្តោសមេត្តាសន្តោសប្រោសប្រប្រោសប្រណីសូមប្រោសប្រោសប្រណីអភ័យអត់ទោសអភ័យអត់ទោសដល់កូនទាំងពីរដល់កូនទាំងពីរកូនសូមសងសច្ចាកូនសូមសងសច្ចាកើតជាតិណានាកើតជាតិណានាសូមឲ្យបានចូលជ្រកសូមឲ្យបានចូលជ្រកក្រមលប់ដល់ត្រជាក់ត្រជុំក្រមលប់ដល់ត្រជាក់ត្រជុំនៃប្រមេតតាបៃតានៃប្រមេតតាបៃតារៀងរៀងគ្រប់ជាតិរៀងរៀងគ្រប់ជាតិកុំបីឃ្លៀងឃ្លាតឡើយកុំបីឃ្លៀងឃ្លាតឡើយអត់ថ្វាយបង្គំលើផ្លូវម៉ាក់3ដងគាត់បាទ1 2 3អនក្រាបលើផ្លូវម៉ាក់ហ្នឹងមកអនក្រាបម៉ាក់យកដៃបបោអង្អែលកូនណាលោកមិនចាប់ទោសអូសដំណើរកូនទេមិនអញ្ចឹងឯងម៉ាក់ប៉ាគ្រប់គ្នាទាំងអស់គឺតែងតែបន់ព្រះសំពះទេវតាឲ្យកូនបានសុខទៅទីកន្លែងណាបានជោគបានជ័យបានសេរីបានមង្គលកូនបានសុខម៉ាក់ប៉ាសប្បាយចិត្តបើកូនមិនបានសុខទេម៉ាក់ប៉ានៅមិនស្រួលទេតែងតែគិតខ្នន់គ្នាទៅរកកូនគ្រប់យ៉ាងទាំងអស់គ្រប់ពេលវេលាទាំងអស់សាធុឡើងកូនប្រុសស្រីថ្វាយបង្គំលើផ្លូវប៉ា3ដងទៀតបាទ1 2 3អនក្រាបលើផ្លូវប៉ាប៉ាក៏ដូចគ្នាតែគឺតែងតែបន់ប្រាថ្នាបំណងប្រាថ្នារបស់ប៉ានិងម៉ាក់គឺដូចតែគ្នាទេចង់ឲ្យកូនបានសុខឲ្យកូនបានចម្រើនសូមឲ្យកូនតំណាងល្អវាសនាពងពោះកតយុសអដងអដំណាកូនណាលើកដៃសាធុឡើងបាទកូនទាំងពីរលើកក្រាស់ឡើងបាទក្រាស់សិតសក់ហ្នឹងណាបាទកាន់សំពះអនគោរពទៅម៉ាក់បាទងើបឡើងហើយសិតសក់ជូនអ្នកម៉ាក់បាទកាលពីតូចម៉ាក់ប៉ាងូតទឹកឲ្យកូនសិតសក់លាបម្សៅដៅក្រមួនឲ្យកូនស្លៀកពាក់ឲ្យកូនបាទដៃពីរណាកូនប្រុសបាទទាំងសងខាងមកខាងនេះផងកូនកំឡោះសិតឲ្យម៉ាក់ទាំងសងខាងទាំងពីរខាងបាទតិចតិចណាតិចមែនតែនខូចដល់មីសក់ម៉ាក់បាទអនគោរពលោកប៉ាសិតសក់ជន់លោកប៉ាបាទអត់អីទេសក់ប៉ាបាទល្មមបាទហ្នឹងបាទទាំងសងខាងបាទបាទអរគុណទុកក្រាស់យកម្សៅបើកប្រអប់ម្សៅឡើងបាទលៀបម្សៅជូនម៉ាក់ជូនប៉ាលៀបជូនម៉ាក់បាទតពល់ទាំងពីរខាងថ្ងាស់ចង្ការដងបាទកម៉ាក់នោះហ្នឹងហើយលៀបជូនប៉ាឲ្យក្រាស់បន្តិចទៅបាទបាទហ្នឹងហើយហើយបិទប្រអប់ម្សៅយកក្រែមបាទលៀបក្រាមជូនម៉ាក់ដៃម្ខាងកាន់ក្រាមដៃម្ខាងត្រូវចកាម៉ាក់ហើយគោះបបោមាត់ម៉ាក់បាទហើយຢាត់ជ្រុលបាទម៉ាក់នៅស្ងៀមជុលទៅជុលថ្មិញណាតបគុណម៉ាក់ប៉ាណាប៉ាមិនអាចលៀបក្រាមទេឬក៏ចង់លៀបដែរបាទ
បិទក្រាមវិញទៅកូនបាទនឹងធ្វើបន់ស្រង់ព្រះណាកូនប្រុសស្រីជាកិច្ចតបគុណមួយក្នុងចំណោមក្នុងកិច្ចពិធីមង្គលនៅក្នុងតម្រងកាត់ខណ្ឌស្លានេះការលៀបអសៅដៅកមូនរៀបចំឲ្យម៉ាក់ប៉ានេះថាទៅថ្ងៃមុខទៅទៀតស្លាប់ព្រាហ្នឹងហើយបកស្លាប់ព្រាហ្នឹងបាទកូនទាំងពីរលើកដៃសំពះឡើងណាបួងសួងដល់ភូមិកបឋមនីម្ចាស់ទឹកម្ចាស់ដីប្រអិនកសីបើអ្នកទាំងពីរមាននិស័យល្អនឹងគ្នាចាប់ដៃគ្នាបានភាពល្អកល្អើនផ្អែមល្ហែមតិចតិចុំថារសាម៉ែថារសាអើបានភាពតិចតិចុំសុខសានមែនសូមព្រះអង្គបណ្ដាលឲ្យដីថ្មថ្ងៃនេះមានរសជាតិផ្អែមឈ្ងុយឈ្ងប់ដូចសេចក្តីប្រាថ្នាយកស្លាប់ព្រាចោកដីបន្តិចមកសសនឹងដីបាទតិចកុំច្រើនពេកបាទចកតមៈពិសាបាទដៃ2បាទដីផ្អែមស្លាប់ព្រាថ្មីមួយទៀតជូនប៉ាបាទតិចមកបាទបាទសួរប៉ាសួរម៉ាក់ប៉ាមកផ្អែមទេបាទផ្អែមហើយម៉ាក់បាទឥឡូវយកថ្មមកដុំកាន់ថ្មនឹងដៃផ្ទាល់ហ្មងក៏កន្លោះកងមុំកាន់បច្ចកតមៈខំតិចមកថ្មស្រួយទេអូលើកផុសហ្មងថ្មដុំថ្មីបាទបាទដុំថ្មីជូនប៉ាបាទខំមើលលើកផុសបាទអរគុណណាស់ម៉ាក់ប៉ាអញ្ជើញពិសាទៅមានរសជាតិយ៉ាងម៉េចដែរទៀតស្រួយហើយផ្អែមទៀតឈ្ងុយឆ្ងាញ់ទៀតបាទអញ្ចឹងសំបីតដីថ្មនៅក្បែរក្បែរផ្ទះយើងក៏ផ្អែមដែរណានោះមានន័យថាកូនប្រុសស្រីលោកមាននិស័យល្អនឹងគ្នាចាប់ដៃគ្នាទៅបានសុខសាន្តល្អកល្អើនផ្អែមល្ហែមតិចតិចុំក្នុងរវងគ្រួសាររបស់លោកនឹងម្យ៉ាងទៀតលោកបានឧបមាថាកូនប្រុសស្រីណាប្រកបដោយកតញ្ញូតាធម៌ចំពោះមាតាបិតាដោយស្មោះស្ម័គ្រប្រតិបត្តិមាតាបិតាបានល្អកូនប្រុសស្រីនោះតបពូចតបពងវងអម្បោបានកូនបានចៅមកក៏កូនល្អបន្តថែរក្សាវងពូចពងវងអម្បោនឹងបានសុខសានល្អកល្អើនផ្អែមល្ហែមជានិរន្តរ៍តទៅទៀតណាអរគុណណាស់ហើយកូនយកទឹកដូងមួយកែវបើចកជូនម៉ាក់បាទម៉ាក់អាចពិសារទាំងអស់បានណានឹងដូងមែនតែនហើយបាទបាទបាទមួយកែវជូនប៉ាបាទបាទដូងហ្នឹងបើពីបុរាណគេហៅថាដូងកាល់បាទដូងកាល់នឹង100ឆ្នាំអត់មានមកផ្លែបាទហើយសុំឲ្យម៉ាក់ប៉ាពិសាទៅមានសុខភាពល្អមានប្រជជនវែងជាង100ឆ្នាំជាង100វស្សាមួយទៀតយកទឹកតែទឹកតែបច្ចកជូនម៉ាក់ពិសាមួយកៅប៉ាមួយកៅបាទបាទឈ្ងុយតែនឹងបាទបាទគូភ្លេងសុំបត់ចេកទុំមួយឃ្លាមកទាំងបាទI'm not afraid to die.
ីនៃទេវតាអ្នកទាំងពីរធ្វើហាបានភាពសុខសាន្តហើយរកទទួលទានមានបានបរិបូរដោយទ្រព្យសម្បត្តិរតនវត្ថុមែននោះសូមព្រះអង្គជួយដឹកដៃអ្នកទាំងពីរឲ្យឆោងកាច់ចែកចំតែចែកមាសចែកប្រាក់ចែកពេជ្រដូចសេចក្តីប្រាថ្នាឥឡូវកាច់ចែកមួយមកបាទកូនស្រីកំតត់បកកូនកាច់មកកាន់សិនមកកូនស្រីកាច់ចែកមកបាទកាន់ប៉ុណ្ណឹងសិនណាកូនទាំងពីររបស់នេះរបស់ទុំដើមដៃនៅក្នុងចំការមានតែមួយផ្លែនឹងផងបើនឹងហូបខ្លួនឯងទៅហាក់ពំសំទេនឹកដល់ព្រះក្នុងផ្ទះព្រះរស់របស់កូនឥឡូវជូនមកប៉ាមកទាំងពីរអ្នកជូនចែកទាំងអស់ហ្នឹងប៉ាទទួលពីកូនបាទកូនលើកដៃសំពះឲ្យជាប់លោកប៉ាបានរបស់ពីកូននឹកថាំងនឹងហូបហើយក៏ប៉ុន្តែនឹកដល់ម៉ាក់វាដែលពោពោះលួសកម្លាំងរយៈកាល9ខែហើយនៅគៀកគិតបំបៅដោះកូននៅគៀកគិតចិត្តនឹងកូនឥឡូវមិនហូបខ្លួនឯងទេនឹកដល់ភរិយាក៏បកទៅចុកទៅភរិយាតែម្ដងអញ្ជើញបកចុះទៀតបកដល់ពាក់កណ្ដាលជេរបាទបកបច្ចកតភរិយាលោកណាលោកស្រីពេលស្វាមីលោកបច្ចកកុំតន់លេបភ្លាមៗណាបាទលោកឲ្យកលែវមើលសិនបើឃើញមាសឲ្យជាក់បើឃើញប្រាក់ឲ្យរំលឹកបើឃើញពេជ្រឲ្យខ្អែចាញ់មកវិញបង្ហាញញាតលោកឲ្យបានឃើញផងណាបាទជើញបច្ចកតខំវាទាំងអស់ហ្មងទៅបាទ1 2 3បានជើញមកបាទកលែវមើលសិនទេបាទកុំតន់លេបបាទនេះយកกระดาษនឹងមានអីទេមានបានអីទេបាទសុំលើកបង្ហាញញាតលោកឲ្យឃើញផងបាទបាទនឹកជូតមើលបង្ហាញញាតលោកជុំវិញនឹងឲ្យឃើញផងតើអូបានអីនោះបាទពេជ្រមួយវងហើយឆ្នៃជាចិញ្ចៀនហើយស្រេចណាបាទហើយខាងនោះបានអីដែរទៀតពេជ្រមួយវងដែរអូពិសាប្រមាណម៉ាត់អំបញ្ញមិញទៀតមួយម៉ាត់បានមួយវងសល់ប្រមាណទុកហូបនៅខាងក្នុងផ្ទះស្ងាត់ស្ងាត់ចោះទៀតជាទ្របតិចតិចំក្នុងគ្រួសាររបស់លោកហើយយកទៅរិះសាទុកដាក់ក្នុងគ្រួសារកូនលោកមានសំណាងល្អណាស់នឹងរកទទួលទានមានបានបរិបូរដោយទ្របដោយសម្បត្តិទៀតណាហើយម្យ៉ាងទៀតលោកយកទៅទុកដាក់ទៅជាធ្នាក់តេយកអធមជាងនឹងទៀតកូនប្រុសស្រីកូនយកกระดาษនឹងជូតផ្លែឈើផលានផលសួរម៉ាក់សួរប៉ាមើលហូបផ្លែឈើអីពិសាផ្លែឈើអីកូនបេះបច្ចុប់គាត់រហូតដល់គាត់ថាឆ្អែតហើយឈប់ហើយបានឈប់ណាកូនបច្ចកគាត់បណ្ដាលស្ដាប់អត្តបទកំណាបណ្ដាលលោកគ្រូត្រោជួយអស់បន្តិចប្រហែលជា1នាទីកន្លះទេបាទបកបច្ចកគាត់ទៀតកូនមានជែកមានអីហ្នឹងទៅតាមហ្នឹងទៅបាទសូមក្រើនដល់កូនប្រុសស្រីទាំងអស់គ្រប់គ្រប់ប្រានចូលអ្នកតាំងសន្តានកុំបានភ្លេចទុករបស់ពុកម៉ែឥឡូវនេះអ្នកអាយុប្រហែលជាខ្ទង់20សូមអ្នកលីគិតរិះរេកាលអ្នកនៅ3ខែតើពុកម៉ែអ្នកធ្វើអ្វីខ្លះអោកូនគ្រប់ប្រាណហើយកុំប្រងើយចូលរហ័សម៉ែឪនៅលើផ្ទះអ្នករវះសន្សំបុណ្យបានមកហូបចំណីគាត់ជូនគោរពអ្នកមានគុណជូនគាត់ពិសាមុនអ្នកបានបុណ្យជាប្រកបសម្ពត់អោស្លៀកពាក់បាប្រឡាក់បោកខាលបត់រៀបចំល្អមត់ចត់នេះជាកិច្ចវត្តកូនទាំងឡាយ
ប្រសិនបើពុកម៉ែមានជំងឺរោគជាយីសកលកាយឲ្យផ្លាស់ប្ដូរបបបាយចោខ្វល់ខ្វាយថែរក្សាពេលជាទឹកនោះស្រាលក្នុងគ្រាកាលមានរោគាទឹកស្រាលប្រែក្លាយជាធ្ងន់ហាត់ថាលើកកំបានប្រវាំងការរជ្រៅមើលទីនៅទីសម្រានសម្រាមធូលីមានបោះជូតលាងឲ្យស្អាតផងចូលអ្នកធ្វើតបគុណប្រសាលុនពេកកន្លងល្អហើយបានបន់ផងត្រង់កន្លងនៃកុសលារីអស់ជន់សក្រោះមិនថាជាមនុស្សឬក៏ទេវតាសរសើរហើយរក្សាជួយការពារអ្នករាល់ថ្ងៃខែបានតែខ្ញុំជួយរំលឹកអណិតនឹកដល់អស់ឪម៉ែនឹកដល់កូនផងដែរសូមរិះរេចាចាញ់ចប់សូមប៉ាទៀតមើលភាសាអីចិត្តទេមកប៉ាទៅចាំភាសាបាយទៀតអរគុណលោកបាទហើយបោះឲ្យ